กองทัพรัสเซียยกบ้านโรงจักรธัมมពុលนอยคลีเอซาบอริเซียសាពធម្មនអាសភបានចែងផ្សាយថាកងកម្លាំងរុស្ស៊ីបានរុកចូលទៅគ្រប់ក្រងដំបានโรงจักรធមពុលนอยคลีเอซាបอริเซียដែលជាโรงจักรนอยคลีเอដំធំទី2របស់អ៊ុយក្រែនត្រូវបានភ្លើងឆេះនាព្រឹកមិញនេះដោយការបាញ់ផ្លោងមីស៊ីលរបស់កងទ័ពរុស្ស៊ី បើតាមការអះអាងរបស់មន្ត្រីអ៊ុយក្រែនបានដឹងថាហ្សាបូរេសៀជារោងចក្រថាមពលនុយក្លេអ៊ែរដ៏ធំជាងគេនៅតំបន់អឺរ៉ុបនិងបច្ចុប្បន្នត្រូវបានកាន់កាប់ដោយกองទ័ពរុស្ស៊ីរហូតមកទល់ពេលនេះអគិភ័យបាន छाप ឆេះរោងចក្រនុយក្លេអ៊ែរហ្សាបូរេសៀត្រូវបានពលលុតហើយក៏បន្តែកនៅតែមានក្តីព្រួយបារម្ភចំពោះការសាយភាយសារធាតុវិទ្យុសកម្ម យ៉ាងណាមិញក្រមបុគ្គលិកកម្ពុញបន្តប្រតិបត្តិការរេអាទ័រនិងផ្គត់ផ្គង់ធមពលស្របទៅតាមវិធានការសុវត្ថិភាពជាប្រក្រតីលោកអលិចសង់ដឺស្ការ៉ុកប្រធានរដ្ឋបាលយោធានៃតំបន់រងចាក់អាសាបូរេសៀបានលើកឡើងថាបើតាមសម្ដីនាយករងចាក់សុវត្ថិភាពណូយក្លែអែត្រូវតែធានា ប៉ុន្តែអគីបណ្ដោះបណ្ដាលនៅមន្តីពិសោតមួយក៏ត្រូវបានបបោលដោយអគីភ័យហើយមានមនុស្ស40នាក់និងរថយន្តពលលុតអគីភ័យ10គ្រឿងបានចូលរួមនៅក្នុងប្រតិបត្តិការនេះផងដែរ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky <Ngly> បានចោទប្រកាន់ទីក្រុង Moscou ពីការប្រព្រឹត្តភេរវកម្មនុយក្លេអ៊ែនិងចងបង្កគ្រោះមហន្តរាយលើរោងចក្រនុយក្លេអ៊ែឈើ Chernobyl បន្ទាប់ពីលោកបានលើកឡើងថាការឈ្លានពានរបស់กองកម្លាំងរុស្ស៊ីបានបាញ់ប្រហារលើរោងចក្រថាមពលនុយក្លេអ៊ែដល់ទៅ២ដងសូមអគុណចំពោះការគាំទ្រត្រយ៉ង Big News